អញ្ចឹងសួរទៅព្រែកជីក180គីឡូម៉ែត្រព្រែកជីកប្រវែង180គីឡូម៉ែត្រតើគេយកលុយទេរាល់នាវាដឹកជញ្ជូនពីសមុទ្រឡើងមកមេគង្គរាល់នាវាដឹកជញ្ជូនពីមេគង្គចុះទៅសមុទ្រគេយកលុយទេយើងក៏អាចដឹងថាគេយកលុយនាវាដឹកអាចអីក៏ដោយឲ្យតែប្រើប្រាស់ប្រេងជីកនឹងត្រូវគេគិតលុយស្ដាប់បានទេអញ្ចឹងសួរទៅទៀតហើយចុះអានាវានេះអាទូកនេសាទប្រជាជនចាំអត់មើលទៅតើគេឲ្យប្រជាជននឹងទៅដាក់មងគេឲ្យយួននឹងទៅដាក់បែតាមាត់ប្រេងជីកនឹងទេបើគេដាក់ជួយអបអជួយអបអបើគេឲ្យយួនទៅពឹងទៅបណ្ដែតបែត្រីតាមប្រេងហ្នឹងជួយអបអហើយចុះបើគេខែវស្សាឡើងគេឲ្យអ្នកស្រុកចាញ់នេសាទអីរៀបមងរៀបអីណាណារៀបមងរៀបអីដាក់ធ្នោះដៃទេបើគេឲ្យធ្វើហ្នឹងជួយអបអប៉ុន្តែមានគូក្បាលគិតទេថាអារង្វះមាត់ព្រែក100ម៉ែត្រហ្នឹងណាបើក្នុងរដូវវស្សាត្រូវនេសាទហ្នឹងហើយអ្នកស្រុកអ្នកភូមិទាំងយួនទាំងខ្មែរទាំងចិនទាំងលាវនាំគ្នាទៅរົບត្រីនៅក្នុងអាព្រែកជីកដូចគេនិយាយប្រាប់យើងថាសិតតាសក្តានុពលសិតតាមហាប្រយោជន៍ដូចសុនចន្ទផលនិយាយហ្នឹងសួរថាបើទៅដាក់មងដាក់អញ្ចងទៅកោធ្នោះឬក៏ទៅដាក់បែត្រីនៅក្នុងហ្នឹងតើអារង្វះមាត់100ម៉ែត្រនៃព្រែកជីកហ្នឹងមានប្រឡោះប៉ុណ្ណាសម្រាប់ធ្វើដំណើរដឹកអញ្ជូនតាមនាវាឲ្យយកឡាតែតនឹងគិតផងឲ្យយកក្បាលនឹងគិតផងគេដាក់ទឹកក្នុងផើងហើយគេហៅឆ្កែឲ្យមកមើលប្រច័នហើយឆ្កែសើចដាក់គ្នាអុយម៉ែអ្ហាហើយឃើញហើយឃើញហ្នឹងប្រច័នហ្នឹងហើយឃើញអញចាំបាច់ទៅងើញមើលលើផងអញមើលតែទឹកក្នុងផើងហ្នឹងឃើញប្រច័នណាយកឡាតែតនឹងមកគិតពីគ្រោះក្បាលសិនថាអារង្វះមាត់ព្រែក100ម៉ែត្រនឹងបើឲ្យអូសអញ្ចងដាក់អួនដាក់ធ្នោះដងត្រីរាយសន្ទូចបងសំណាញ់អីអីចាប់គ្រប់កណ្ដាច់បែអញ្ចឹងត្រីអីបើវាស្រួលងាយដូចសំចន្ទផលនិយាយថាប្រជានេសាទអាចប្រើប្រាស់បានចុះអាទៅតឹងមាត់ព្រែកវះ100ម៉ែត្រនឹងគេដឹកជញ្ជូនទំនិញយ៉ាងម៉េចចម្លើយថាគេដឹកមិនបានទេអញ្ចឹងមានន័យថាកុំបញ្ញៃញ៉ៃណាអូអបមហាថាមាត់ព្រែកហ្នឹងអ្នកស្រុកនឹកឃើញចង់ធ្វើកណូតដបាននេះគិតទៅអានោះឲ្យយល់អញ្ចឹងនៅពេលដែលគេដាក់ទឹកក្នុងផើងគេឲ្យឆ្កែមកមើលប្រច័នហ្នឹងយើងមិនមែនឆ្កែមើលប្រច័នទេណាយើងមនុស្សគេលៀងខួរយើងរាប់រយឆ្នាំមកហើយហើយគេលៀងខួរយើងចង់ក្រោយដល់កុំនេះលៀងខួរយើងគេលៀងខួរយើងឲ្យគិតតែពីរឿងស្រួលវាស្រួលស្អីអាហ្នឹងមួយណាមួយឥឡូវនិយាយពីរឿងមាត់ព្រែកខាងប្រជានេសាទខ្ញុំទៅបញ្ចប់ហើយឥឡូវនិយាយពីរឿងមាត់ព្រែកកណូតដឥឡូវហ្នឹងទេសចរតាមដងព្រែកតើអានេវាទេសចរហ្នឹងឧទាហរណ៍ថាសម័យសុភាណាអូខេណាអូខេឧទាហរណ៍ថាសូម៉ៃសុភាណាអូខេ
អញ្ចឹងបើចង់បើកគេហៅថាសម័យឥឡូវសុកគេហ្នឹងគាត់មានទូក3កណូតណាគាត់លាបពណ៌ឡើងស្អាតគាត់ប្រកាសថាសុកគេក្រុមហ៊ុនទេសចរតាមដងព្រែកហ្វូណននៅកែវឬក៏នៅកែបឬក៏នៅកំពតឬក៏នៅកណ្ដាលចំណុចណាមួយតើក្រុមតាមានកណូត3ឲ្យស្អាតហើយបើកទេសចរដឹកអ្នកដំណើរហ្នឹងគឺបានលុយហ្មងអត់ទេវាត្រូវក្រុមហ៊ុនទេសចររបស់សុកគេហ្នឹងបង់លុយឲ្យព្រែកព្រោះព្រែកគេជីកណាដាក់បានទេហើយចុះបើអាតម្លៃដែលគេត្រូវការបង់ហ្នឹងវាទៅជាម៉េចវាត្រូវជាចំណែកមួយរបស់សុកគេសុកគេត្រូវដាក់ដើមទុនទិញកណូតលៀបកណូតជួលមនុស្សសម្រាប់ដើរកណូតលក់សបត់ទេសចរសក្កគ្រប់បូកនឹងថ្លៃការប្រើប្រាស់ទឹកព្រែកជីកទាំងអស់ហ្នឹងសុកគេត្រូវគិតតម្លៃទេសចរបើគិតតម្លៃសម្បត្តិទេសចរអង្គុយលើកណូតហ្នឹងវាថ្លៃពេកទេសចរអត់អត់ជិះកណូតហ្នឹងសុខាខ្សែធនហើយបើសិនជាគិតតម្លៃសម្បត្តិឲ្យគេទេសចរតាមព្រែកហ្នឹងថោកសុខាបាក់ជើងដែរអាហ្នឹងមួយណាអូខេអាហ្នឹងឲ្យទីហោមួយអូបន្តមកទៀតបន្តមកទៀតនេះវាដឹកជញ្ជូនតំណែងពីកំពង់ផែភ្នំពេញចុះតាមមេគង្គចាញ់តាមដៃតលេមកឆ្លងមកប្រេកជីកហ្វូណនចុះទៅសមុទ្រក្រុមហ៊ុនជិងចុងឆាងមិញមុងម៉ាំងជិងចុងយ៉ាងគិងកងកាំងឡើងឡើងឡាងអីគេមានកប៉ាល់គេដាក់ស្លាកដាក់តំណែងគេបង់ឲ្យប្រេកជីកគេដាក់ណាអាក្រុមហ៊ុនជិងចុងឆាងមិញមុងម៉ាំងលិងឡើងឡាងដាក់ពីសមុទ្រឡើងមកកងផែភ្នំពេញគេបង់ឲ្យប្រេកជីកចុះប្រជាជននៅកែបនៅកពតនៅតកែវនៅកណ្ដាលឬក៏នៅតាមដងទលេមេគង្គក្រោមលើបន្តិចបន្តួចគាត់មានទូកមួយប៉ុកចាយមួយសំប៉ានមួយកំរោលគាត់មិនបានដឹកទៅសមុទ្រទេអ្នកនៅខាងកែបនឹងចង់ដឹកឡើងមកកណ្ដាលអ្នកកណ្ដាលនឹងចង់ដឹកទៅកំពតឬក៏ដឹកនៅក្នុងបរិវេណខេត្តរបស់ខ្លួនអ្នកនៅតាមមេគង្គនឹងត្រូវចូលឡាប្រេជីកនឹងដើម្បីដឹកវាកាត់ទៅកែបទៅកំពតអីប៉ុន្តែមកកំរោលមកសំប៉ានមកប៉ុកចាយទេបងលុយទេវាតល់តបងវាតល់តបងស្ដាប់បានទេមកមិនបងទេធ្វើម៉េចគេបានលុយទៅវិញអាអិនទានប្រេជីក1700លានហ្នឹងវាបានម៉េចអូខេអូខេវាតល់តបងលុយដូច្នេះចរាចរប្រហែលជារួមទាំងផលនេសាទនៅលើប្រេជីកហ្នឹងវាតល់តគិតលុយអញ្ចឹងពេលគេចាក់ទឹកក្នុងផើងឲ្យឆ្កែមើលប្រច័នឆ្កែវាអប៉ុន្តែអា1700លានហ្នឹងគេត្រូវរកលុយណាបងប្អូនបើគេមិនរកលុយទេធ្វើម៉េចគេសងអាលុយជំពាក់នឹងបានអា50%គេជំពាក់ក្នុងស្រុកឧទាហរណ៍ណាហើយអា49គេជំពាក់ចិនវានៅតែសងលុយទេបើគេចាក់ទឹកនៅក្នុងផើងឲ្យឆ្កែមើលប្រច័នមិនមែនមើលហ្វ្រីណាតែប្រហែលគេកាត់ឆ្កែស៊ីណាខ្ញុំនិយាយហ្នឹងមូលបង្កាច់ហ្នឹងបើរាជការប្រកាសថា1700លានខ្ញុំចាញ់ទាំងអស់អាហ្នឹងស្អីក៏ហ្វ្រីប៉ុន្តែហ្វ្រីយ៉ាងណាក៏នៅតែក្រសួងពន្ធដារអគ្គនាយកពន្ធដារក៏នៅតែមកច្បាច់កអ្នកស្រុកយកលុយដែរហើយអាច្បាច់កអ្នកស្រុកយកលុយពន្ធដារត្រឹមត្រូវអីដែរហើយចុះអាអីអាអីអាសវនកគោះហ្នឹងគោះឲ្យចុយតម្រាយគោះគ្រប់កន្លែងអញ្ចឹងគង់វិបុលហ្នឹងត្រូវខំប្រឹងរកលុយហើយដល់ពេលតែគង់វិបុលខំប្រឹងរកលុយអគ្គនាយកកថាពន្ធដារខំប្រឹងលុយអាសវនកខំប្រឹងច្បាច់កកប្រជាជនមិនត្រឹមតែបង់ពន្ធទេគឺត្រូវបង់ការជិះជាន់តាមទៀតណាបានជាថ្លៃភ្លើងវាថ្លៃថ្លៃតូបវាថ្លៃថ្លៃផ្សារវាថ្លៃ
ថ្លៃផ្ទះវាថ្លៃបានជាមានគេអង្គុយប្របេះប្របោចតាមថ្នល់អាចារ្យចរច្បាច់ហ្វានម៉ូតូឲ្យក្មេងដួលអាចារ្យចរផាកពិន័យនឹងហើយជាបាបកម្មដែលយើងខ្លាចទៅជាសត្វឆ្កែគេចាក់ទឹកក្នុងផើងឲ្យយើងទៅមើលប្រច័ណ្ឌចូលតែខ្ញុំអត់ធ្វើអីផងមិនក៏ខ្ញុំវេទនាម្ល៉េះអានឹងជាបាបព្រោះយើងអត់ប្រើគូក្បាលហើយចុះមិនបានអត់ប្រើគូក្បាលអញក៏វល់ជេអាជេមសុងថ្ងៃឲ្យដល់ហើយចេញមកអញដើរជេហើយហ្មងជេអាជេមសុងសបាយចោយមកជេអាសុកអាសុកឆាប់ងាប់អាសុកលួចប្រពន្ធគេអាឡៅទើអាបកាច់ប្រកាន់អាសុកវាងាប់ពីព្រោះអាឡៃតែយកជាពីងកៅស៊ូទៅបាញ់អ្នកនំសាអ្នកនំសាគឺជេមសុងណាបាញ់ឲ្យវាងាប់ពីព្រោះខ្លួនឯងចូលសុកចាក់ធ្វើឆ្កែទៅអើតមើលទឹកក្នុងផើងដើម្បីឃើញប្រច័ណ្ឌហើយបើនិយាយអញ្ចឹងអាកថាអាមនណាអាលុញផ្លោកវាថាជេមសុកនិយាយហ្នឹងមើលងាយប្រជាជនខ្មែរហើយចុះប្រជាជនខ្មែរហ្នឹងអាណាមិនអញអញខ្មែរដែរហើយចុះបើអញខ្មែរដែរអញប្រាប់បងប្អូនអញថាកុំឲ្យធ្វើឆ្កែទៅមើលទឹកផើងព្រោះប្រច័ណ្ឌវាអត់នៅក្នុងផើងទេវានៅលើនោះអញខំប្រឹងធ្វើបន់ជាមួយនឹងណាណាណាសូមៃអារឿងកឹកគូកឹកគូហើយប៉ុន្តែអារឿងរដ្ឋាភិបាលលោកកឹកគូនេះជឿហើយប៉ុន្តែងងឹតដូចយប់បើសូមៃសុខគេឯងនិយាយប្រាប់ថារដ្ឋាភិបាលកឹកគូប្រាប់ខ្ញុំបន្តិចមើលអា4951ហ្នឹងគេដោះដូរយ៉ាងម៉េចអាកុងត្រា51អនុទានក្នុងស្រុកហើយនៅអាកុងត្រា49អនុទាន BOT ហ្នឹងគិតយ៉ាងម៉េចសុខគេឯងជួយបង្ហាញមើលកឹកគូហើយហ្នឹងអានឹងហើយតែគេហៅថាឆ្កែមើលឃើញប្រច័ណ្ឌហើយមកប្រាប់ជើងសពថាប្រច័ណ្ឌវានៅក្នុងផើងប៉ុន្តែជើងសពថាបើមិនជឿទេដាក់ជើងចូលក្នុងផើងមើលដល់ដាក់ទៅវាបាត់ប្រច័ណ្ឌដល់ឆ្កែដាក់ជើងចូលក្នុងផើងវាបាត់ប្រច័ណ្ឌបានឆ្កែដឹងថាប្រច័ណ្ឌវាមិនមែននៅក្នុងផើងលោកសពគេយល់ទេណាលោកសពគេយល់ណាបើជាក្តីបារម្ភនឹងការគិតគូររបស់រាជរដ្ឋាភិបាលទាល់តែលោកសពគេហើយនឹងខ្ញុំមើលឃើញអា51 49ហ្នឹងបើមើលមិនឃើញមានន័យថាយើងទាំងខ្ញុំទាំងលោកសុគាគ្រាន់តែជាឆ្កែទៅមើលប្រច័ណ្ឌក្នុងផើងទេយើងអត់ស្គាល់ប្រច័ណ្ឌនៃលោកកុំប្រកាន់ខ្ញុំណាខ្ញុំឲ្យឧទាហរណ៍ស្រួលស្ដាប់មកវិញឥឡូវទៅឲ្យឆ្កែចូលសិន